ត្រៀមប្រុងព្រៀបប្រកួត ទឹកមួយបាទកម្ពុជាបាទប៉ះមៀនម៉ាបាទមៀនម៉ាបាទបើសិនជាលេងក្បាច់លាត់វេរបស់គេវិញបាទគឺមានក្បាលទៀតបាទ។ កតែនេះគឺប្រកួតគុណខ្មែរបាទ អញ្ចឹងអនុលោមមកច្បាប់បាទនៃការប្រកួតគុណខ្មែរបាទ កែងជង្គង់លេងបានបាទ ស្ដាំម្ដាយធាក់មកជើងឆ្វេងបាទ ធាក់ឆ្វេងថែមមួយទៀតបាទពីកីឡាករបង្គោលខៀវបាទ សោទុនវិនអងបាទ ទាត់មកជើងស្ដាំបាទពីផនិត អូកែងមួយបាទពីវិនអងបាទ វាយឆ្វេងស្ដាំ អូយបាទ កម្លាំងដៃមិនធម្មតាទេបាទ កីឡាករមៀនម៉ារូបនេះបាទ វាយឆ្វេងម្ដាយបាទ ធាក់ឆ្វេងថែមទៀតបាទ ទាត់មកជើងស្ដាំបាទ ចង់ក្លាច់ក្លាក់ជើងបាទ ទាត់ឆ្វេងចាប់ជើងបាន វាយឆ្វេងថែមស្ដាំបាទ ចាក់ឆ្វេងដែរមួយទៀត ទាត់ឆ្វេងសងវិញចេញផុតបាទ ដើរចូលវាយឆ្វេង ទាត់ស្ដាំទៀតបាទ បិទជាប់បាទ ទាត់មកជើងស្ដាំបាទ មកជើងស្ដាំថែមទៀត វាយឆ្វេងបាទ ដូចជាកន្លងផុតទៅប្រហែលជាជាងមួយខែហើយបាទ ដែលកីឡាករទុនប៉ានិតបាទគាត់ជួបរឿងសោកស្ដាយបាទ របួសខ្សែក្បាត់អស់មួយគ្រឿងបាទ ចូលចាប់ក៏វាកែងបាទ លោកអាញាកដាក៏ចាប់ខាត់បាទ។ បាទ ប្រជាទាំងពីរធ្វើការប្រកួតបន្តទៀតបាទ ព្យាយាមដល់ចូលពីប៉ានិត ទាត់មកជើងស្ដាំបាទ វិនអងធាក់មកជើងឆ្វេងបាទ អុកជង្គង់ស្ដាំបាទ ចាប់ក្រៀកកបាទ ព្យាយាមចាប់កាច់បាទ ជង្គង់បុកគ្នាទៅវិញទៅមកបាទ ប្រកួតបន្តទៀតបាទ ធាក់មកជើងឆ្វេងបាទ ឆ្វេងទាត់សង ព្យាយាមដល់ចូលដាក់មកជើងស្ដាំបាទ ទាត់ស្ដាំថែមទៀតបាទពីផនិត វាយស្ដាំចូលគុំជាបាទ ព្យាយាមដល់ចូល អូយបាទ បាទកែងបកល្អមែនតើបាទ បាញ់មិញបាទ បុកកែងជាបន្តទៀតបាទរបស់កីឡាករបង្គោលក្រហមបាទ ផនិតព្យាយាមដល់ចូលបាទ ផនិតបោះជង្គង់ដើរចូលបាទ កែងបកទប់ជាប់ ទាត់មកជើងឆ្វេងបាទ ចូលចាប់កាច់បាទ ជង្គង់អត់ទាន់ប្រើ ចាំតិចទៀត យ៉ាបែកក្រោយដាក់មកជង្គង់ពីរជង្គង់ថែមមកកែងទៀតបាទ បាទគណៈអុក2 free 1បាទ មកជង្គង់ស្រាំថែមបាទ ជង្គង់ឆ្វេង ជង្គង់ឆ្វេងបាទ ដេញអុកកែងបាទ ព្យាយាមបិទមុខពីបុរសកីឡាករបង្គោលខៀវបាទ គេសេរីរកែងបកទេបាទ ទាត់មកជើងស្រាំ អុកកែងមួយទៀត អូយបាទ ពេញពេញបាទ ឈឺបាទ ព្យាយាមចាប់កាច់ទៀតលពលហើយបាទ បាទចាំចាប់ការប្រកួតបាទ ពៅប៊ូស្រងតិចបាទ ជង្គង់ស្រាំបាទ វាយឆ្វេងចូលពោះបាទ កែងថែមទៀតបាទ កែងទៀត អូយបាទ កែងសងវិញបាទ ជង្គង់ឆ្វេង ជង្គង់ឆ្វេង ជង្គង់ស្ដាំវិញម្ដងបាទ កែងបាទ ចកិច្ចស្វាគមន៍បាទ មួយទាត់មួយធាក់បាទ ដាក់មកជើងស្ដាំ វាយឆ្វេងថែមស្ដាំបាទពីកីឡាករបង្គោលខៀវ ទាត់ស្ដាំបាទពីផនិត វាយស្ដាំម្ដាយថែមទៀតបាទ ផនិតដើរចូលទាត់មកស្ដាំទៀតបាទ ទាត់មកជើងស្ដាំទៀត វាយឆ្វេងថែមស្ដាំ ធាក់មកជើងឆ្វេងបាទរបស់កីឡាករវិនអងបាទ អូយបាទ នាគវត្តកតុយបាទ ឬក៏រវែបាទ ចូលចាប់កាច់បាទ អុកជង្គង់ស្ដាំ ជង្គង់ស្ដាំ អុកសងវិញបាទ ចាប់កាច់កប្រើកែងបាទ ជង្គង់ស្ដាំថែមទៀតបាទពីកីឡាករបង្គោលក្រហមបាទ ទុនប៉និតបាទ លោកអញ្ញាបាទ ទាត់ស្ដាំបាទ ចលោទៅមក ទាត់មកជើងស្ដាំខាងក្រោមបាទ សើយស្ដាំម្ដាយរបស់កីឡាករបង្គោលខៀវ អុកជង្គង់ឆ្វេងបាទ ចាប់តោងខ្សែរីងជាជំនួយបាទ ធាក់ឆ្វេងមកជើងបាទ ផលិតព្យាយាមដើរចូលបាទ ដាក់មកជើងស្ដាំចូលទៀត ទាត់មកជើងស្ដាំទៀតបាទ ចាប់កាច់ឲ្យកែងបាទ ចាប់កាច់តទៀត ឲ្យអុកជង្គង់វិញម្ដងបាទ ជង្គង់ស្ដាំថែមមួយទៀតបាទ ជង្គង់បាទ ប្រកួតបន្តទៀត ដើរចូលទាត់ស្ដាំបាទ បងជើងបាទ ប៉ះក្រៀមដូចជាឈឺយ៉ាងណាទេបាទ បាទយើងអត់ដែលជាកីឡាករគុណក្បាច់អត់ដឹងបាទ អូយបាទ បំរុងប្រើកែងបកបាទ ក៏ប៉ុន្តែប្រើបានសម្រេចបាទ កែងឆ្វេង ជង្គង់ឆ្វេងបាទ កែងឆ្វេងទៀតបាទ ប្រកួតបន្ត ទាត់ស្ដាំបាទ កែងស្ដាំ អុកជង្គង់ឆ្វេងបាទ ជង្គង់ស្ដាំវិញម្ដងបាទ កែងជង្គង់បាទ បតាយចុះឡើងបាទ ជង្គង់ស្ដាំពីរជង្គង់បាទរបស់កីឡាករបង្គោលក្រហមបាទ សងជង្គង់ទៅវិញបាទ រវាស្ដាំមើលទៅគឺអស់កម្លាំងមែនតើកីឡាករបង្គោលខៀវបាទ បាទចូលចាប់កាច់កែងបាទ ប្រកួតបន្តទៀតបាទ ផលិតព្យាយាមដើរចូលបាទ ទាត់ស្ដាំបាទ កិច្ចផុតចូលទៀត ទាត់ឆ្វេងបាទ អុកកែង ជង្គង់ស្ដាំ ជង្គង់ឆ្វេងថែមទៀតបាទ ព្យាយាមបាទ ប្រកួតជាបន្ត ផលិតដើរចូល ទាត់ជើងស្ដាំ ផលិតដើរចូលទៀត វាយឆ្វេងបាទ ចាប់កាច់កអុកជង្គង់ ជង្គង់ឆ្វេងបាទ កែងស្ដាំ។ បាទមកជើងទៀតបាទចង់ប្រើកែងបកបាទវាយស្ដាំជង្គង់ឆ្វេងបាទកញ្ញាកដាគាត់ពមៀនទៀតឥឡូវហើយបាទតត់ Third round. បាទទឹកទី3បាទទឹកចុងក្រោយរបស់អ្នកទាំងពីរបាទកីឡាករបង្គោលក្រហមបាទគឺធុនប៉និតកីឡាករបង្គោលខៀវបាទសៅទុនវិនអងបាទប៉និតដើរចូលបាទទាត់មកជើងស្ដាំបាទដើរចូលវាយឆ្វេងចូលទៅមួយមួយទាត់មកជើងស្ដាំគេចផុតបាទទាត់ស្ដាំសងវិញរងជាប់ទាត់មកជើងស្ដាំបាទតាក់ខ្សែរិញបាទចូលចាប់កាច់បលែកនេះទៅវិញបាទទាត់មកជើងឆ្វេងគេចផុតវិញបាទដើរចូលទាត់មកជើងឆ្វេងទៀតបាទវាយឆ្វេងថែមស្ដាំបាទបិទឃុំដើរចូលទៀតបាទពីផនិតបាទអ្នកប្រយុទ្ធបាទរបស់ក្លឹបផ្ដាល់ទុនសភាគុណខ្មែរបាទចូលទៅទៀតតាក់មកជើងឆ្វេងចាប់ជើងទាត់ឆ្វេងបាទចាប់កាច់បាទអោបខ្សែរិញលោកអញ្ញាកដាលក៏ចាប់គ្រាប់សិនបាទបញ្ជាប្រគួតបន្តទៀតបាទផនិតព្យាយាមដើរចូលបាទអូសជើងទៅមួយមួយទាត់មកជើងស្ដាំដើរចូលទៅទៀតទាត់ឆ្វេងចូលមកទៀតទាត់ឆ្វេងទៀតបាទទាត់ឆ្វេងថែមទៀតបាទឆ្វេងទាត់សងវិញបាទមកជើងស្ដាំអាយយបាទរោកន្លែងឈឺឃើញនេះបាទមកជើងឆ្វេងទាត់ឆ្វេងថែមទាត់ស្ដាំវិញម្ដងបាទដើរចូលទៅទៀតបាទទាត់មកជើងស្ដាំទៀតបាទធាក់ឆ្វេងបាទមកជើងឆ្វេងបាទចូលកដាលមុខបាទទាត់មកជើងស្ដាំចូលផ្លោះផ្លូវបាទតែអត់ឈឺទេអត់អីបាទចំកចាប់ការពារបាទទាត់ឆ្វេងស្ដាំព្យាយាមដើរចូលបាទវាយឆ្វេងថែមស្ដាំចំពោះបាទអុកជង្គង់ឆ្វេងជង្គង់ស្ដាំបាទលោកអាញាកដាលថាបានប្រគួតបន្តទៀតបាទព្យាយាមដើរចូលទាត់មកជើងស្ដាំបាទត្រូវផ្លូវឆ្វេងអាផ្លូវឆ្វេងហ្នឹងឯងបាទគឺផ្លូវឈឺបាទយើងមើលស្នាមបាទដូចគេកោសខ្យល់អញ្ចឹងបាទបាទស្តៀងអ្នកគ្រោះថ្នាក់ចរាចរណ៍បាទត្រូវចំផ្លូវបាទកែងរុះកែងរុះពុទ្ធបន្តទៀតបាទព្យាយាមដើរចូលបាទទាត់មកជើងស្ដាំទៀតបាទសរសៃផ្លូវបាទឡើងប៉ុណ្ណានៃបាទបច្ចៈឆ្នាំស្រួលមែនតើបាទបាច់លៀបអាកុលទេនេះបាទតទៀតបាទផលិតបិទភុំដើរចូលបាទទាត់មកជើងស្ដាំបាទដើរចូលទៀតដើរចូលទៀតធាក់មកជើងឆ្វេងបាទរត់សិនហើយបាទបាទប្រគួតបន្តបាទព្យាយាមដើរចូលមកវិញបាទវាយស្ដាំថែមឆ្វេងអុកជង្គង់ឆ្វេងបាទព្យាយាមបោះកែងទាត់មកជើងឆ្វេងបាទរងជាប់កុំអីនឹងត្រូវទៅចឹងកហើយបាទលោកញ៉ាកដាបាទទៀតបាទផលិតដើរចូលនិយាយទៅតាំងពីទឹកទី1ដល់ទឹកទី3បាទសម្រុកចូលរហូតដល់ម្ដងបាទគុណផលិតបាទព្យាយាមចាប់កាច់ជង្គង់ឆ្វេងទៅមកជង្គង់ឆ្វេងថែមទៀតបាទកែងរុះខាងលើបាទលោកអញ្ញាកដាលបាទស្អែកថាបានចប់ទឹកទី3 ខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលក្រហមធុនផានិតឈ្នះកីឡាករបង្គោលខៀវសាតុងដោយពិន្ទុ បាទរបស់។